1នាទីវាអាចបានរហូតដល់ទៅ4ទៅ10រូបអញ្ចឹងវាវាចំណេញពេលយើងខ្លាំងហើយវាបានរូបស្អាតណាយើងគួរតែស័ក្តិសមនឹងចំណាយលើវាទេអានឹងយើងគិតមើលទាំងអស់គ្នាទៅណាកន្លែង highlight កន្លែង shadow ឲ្យវាឡើងមកតិចតិចនេះឃើញឃើញឡើងទេខ្ញុំចុច space ទៅឃើញឃើញឃើញផ្លាស់ប្ដូរ OK OK មក plate ទាំងអស់គ្នានេះបាន16រូបបាត់នេះ OK ស្អាតអត់ខ្ញុំគិតវាមាន smooth skin វាមានរុញរាងវាមានអីហើយរូបអឺ512សន្លឹកហ្នឹងគឺយើងអាចធ្វើបានយ៉ាងងាយបំផុតណា OK តើកម្មវិធីនឹងស័ក្តិសមទេ OK យើងវាហើយយើងក៏បានកែ color កែអីតាមអីដែលជារសជាតិរបស់យើង color របស់យើងបែបម៉េចយើងកែតាមហ្នឹងណាអញ្ចឹងពេលដែលខ្ញុំកែ color ហើយអឺយើងនឹងប្រើកម្មវិធី AI ថ្មីមួយដែលវាជំនួយការងាររបស់យើងយើងចំណាយពេលតិចមែនតើណាឥឡូវខ្ញុំនឹងសាកអឺប្រើកម្មវិធីហ្នឹងដើម្បីតេស្តឲ្យទាំងអស់គ្នាមើលថាតើខ្ញុំចំណាយពេលប្រហែលនាទីប្រហែលម៉ោងដើម្បីធ្វើការងារហ្នឹងណាយើងចង់យើងចង់ទាញជើងនេះអឺទាញរាងនឹងឲ្យខ្លាំងបន្តិចឲ្យរាង slim បន្តិចមកយើងទាញជើងឲ្យរាងវែងទាញអីចឹងមកហើយយើង save យើងដាក់ថាសម្រាប់កូនកន្លោះកូនក្រមុំសម្រាប់ឬមួយក៏សម្រាប់មនុស្សស្រីឧទាហរណ៍ណាបងប្អូនគ្នាយើងខ្ញុំខ្ញុំ save មួយទៀតមកខ្ញុំដាក់ wedding នៅក្នុង wedding ដែលខ្ញុំបង្កើតមិញដែរមកខ្ញុំដាក់ថាសម្រាប់កូនកំឡោះកូនក្រមុំណាសរសេរខ្មែរគ្នានេះជារូបមង្គលការរូបហ្នឹងប្រហែលជា700រូបដែលយើងក្រោយពីការរើសរូបចំនួន3 4000រូបហ្នឹងហើយយើងក៏បានកែ color ហើយខ្ញុំទាញ skin uniform body ឲ្យរាងខ្លាំងបន្តិចចាំមើលខ្ញុំទាញមក50%អឺចាំមើលកន្លែងជើងហ្នឹងគឺវានឹងភ្លឺជាងមុនណាឃើញទេជើងភ្លឺជាងមុនកភ្លឺជាងមុនឃើញទេ